ដងក៏ដូចជាពុកម៉ែបងប្អូនតែកំពុងតែតាមដានក៏ដូចជាទស្សនាវីដេអូដែលបងប្អូនកំពុងតែដាក់បង្ហាញជូនអ្នកទាំងអស់គ្នាផងពុកម៉ែបងប្អូនថ្ងៃសូមបង្ហាញជូនពុកម៉ែបងប្អូនអ្នកដែលគាត់កំពុងតែត្រូវការប្រភេទតកោ Highlander ម៉ាស៊ីន6បាទយើងមានចូលស្តុកមួយគ្រឿងថ្មីបន្ថែមបាទជាមួយនឹងអមបាទប្រភេទយន្តស្លាកលេខក្បាល B ពុកម៉ែបងប្អូនអ្នកចង់បានស្លាកលេខខ្ពស់បាទសម្រាប់បាទ Highlander នេះគឺធានាគុណភាពឡានស្អាតបាទអត់មានឡានកាត់តស្ងោរដោពណ៌ឬក៏ឡានបុកកឡាបីទេពុកម៉ែបងប្អូនណាសម្រាប់អ្នកដែលគាត់ចង់បានយន្តស្អាតអាចជួយមកទស្សនាផ្ទាល់បានពុកម៉ែបងប្អូនមិនថាពុកម៉ែបងប្អូនចង់បំលុះបាទជាវដៃគាត់ចង់វាយដូរសេរីពុកម៉ែបងប្អូនណាលក្ខខណ្ឌផ្សេងផ្សេងពុកម៉ែបងប្អូនអាចសាកសួរលម្អិតបានតាមរយៈ Telegram ដែរបងប្អូនបាទជាប់លេខលីងនៅខាងលើស្រាប់ពុកម៉ែបងប្អូនណាអាចឆាតសួរបានឬក៏តាមរយៈ Page App តាមយកតាមតងក៏បានឬក៏ពុកម៉ែបងប្អូនជួយម្ដងទីតាំងបងប្អូនតាន់ដើម្បីកាន់តែច្បាស់ណាពុកម៉ែបងប្អូនបាទចំពោះទីតាំងគឺសួររនៅលើផ្លូវញ៉ាមុងទីខាងស្រាំដៃបើសិនជាពុកម៉ែបងប្អូនធ្វើដំណើរពីរបងមូលកម្មកោឡើងមកលើផ្លូវញ៉ាមុងទីគឺខាងស្រាំដៃអត់ដល់ស្ទុបបត់ទៅផ្សារទៅនៅទីអននេះពុកម៉ែបងប្អូនណាក្បែរស្ពានមុងទីបាទឥឡូវចូលមកដល់ឡាននិយាយពេញពុកម៉ែបងប្អូនណាសម្រាប់មួយគ្រឿងនេះគឺធានាថាស្អាតដោយបងប្អូនយកខ្ញុំតាមទីហើយសិតមួយស្រីឆ្នាំបាទប្រភេទឆ្នាំ2001ពុកម៉ែបងប្អូនណាបាទជាមួយនឹងស្លាកលេខខ្ពស់ពុកម៉ែបងប្អូនបាទពណ៌ទឹកប្រាក់បាទឡាននេះបញ្ជាក់ជូនគឺប្រភេទប៉ុង2សម្រាប់អ្នកដែលគាត់ត្រូវការប៉ុង2បាទប៉ុង1ប៉ុង2ពុកម៉ែបងប្អូនតែនិយាយសួរថាបងស៊ីខុសគ្នាប្រមាណបាទ100គីឡូខ្ញុំវាយថាច្រឡំ2លីត្រទៅ2លីត្រតិចតួចបាទតែខ្ញុំអាចនិយាយលេងកាហ្វេមួយកែវខ្ទិះមួយចានណាណាបាទកុំឲ្យពុកម៉ែបងប្អូនសុញឬក៏កឹកកន្លែងនឹងខ្លាំងពេកណាពុកម៉ែបងប្អូនបាទពងពីរគុណសម្បត្តិវាមកបាក់មកបែបទៅពងមួយគុណសម្បត្តិវាបែបទៅបាទពងមួយវាជួយឲ្យកាត់បន្ថយការចំណាយនិងការប្រើប្រាស់ឯងយើងវាសេលសាំងដែរវាខុសគ្នាដូចខ្ញុំនិយាយអញ្ចឹងអាច2លីត្រទៅ2លីត្រតិចតួចសម្រាប់100គីឡូហើយសម្រាប់ពងពីរបាទគុណសម្បត្តិរបស់វាគឺបាទពេលដែលយើងរត់គឺវាហាប់វាស្រួលណាពុកម៉ែបងប្អូនអញ្ចឹងម្យ៉ាងម្នាក់ឡានវាធៀបធ្វើមកគឺសមមានចំណុចល្អល្អរៀងខ្លួនណាពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់មួយគ្រឿងនេះតានីឲ្យពុកម៉ែបងប្អូនបាទនេះខ្ញុំសុំបើក workshop មិញតិចណាពុកម៉ែបងប្អូនបាទអញ្ចឹងអ្នកខ្លះគាត់នៅបន្ទោសង្ស័យលែងណាបាទស្ដាប់អែបឯដើមហើយពុកម៉ែបងប្អូនអាចពិចារណាបានអូសំហេតុសំផលឬក៏បាទអញ្ចឹងសម្រាប់មួយគ្រឿងនេះគឺពុកម៉ែបងប្អូនអ្នកដែលគាត់រស់ណាបាទតម្លៃល្អបាទតម្លៃ14000ជាងទេសម្រាប់ពុកម៉ែបងប្អូនអ្នកដែលរស់ណាបាទ14ជាងព្រោះសាកលេខខ្ពស់បាទ Highlander ម៉ាស៊ីន6ប្រភេទប៉ុង2បាទ 4WD បាទប៉ុង2ពេលដែលពុកម៉ែបងប្អូនរត់ណាបាទល្បឿនចាប់ពី60អីឡើងទៅវាផ្ដាច់ប៉ុងអូតូឯងបាទវាអត់សូវប្រាំងទេព្រោះកង់វាវល់ទាំង4ណាបាទវាអត់កលែងទេបាទរត់កាន់តែលឿនកាន់តែជក់កាន់តែអែមបាទសម្រាប់ប៉ុង2បាទហើយគ្រឿងក្នុងបាទខាងក្នុងស្អាតណាបាទកាមេរ៉ាលេងហើយពុកម៉ែបងប្អូនណាអានេះយើងអាចប្រើ Bluetooth ចាក់ចម្រៀងចាក់អីបានអានេះខ្ញុំប្រើវិទ្យុពុកម៉ែបងប្អូនយើងអាច touch screen នេះនៅលើនឹងបានណាបាទហ្វមការគឺលេងអមមកពុកម៉ែបងប្អូនណាបាទហ្វមការគឺលេងបាទស៊ីជាមួយខាងក្នុងណាបាទស៊ីជាមួយខាងក្នុងបាទបាទគ្រឿងក្នុងគឺនៅស្អាតពុកម៉ែបងប្អូនណាបាទឡានដែលយើងយកមកមើលមួយយើងចម្រាញ់ណាពុកម៉ែបងប្អូនបាទយើងមើលបាទឡុកផលិតបាទបាទសាច់តាគៀកគឺនៅស្អាតណាបាទតែមបាទតែមតាគៀកនៅស្អាតទាំងអស់ពុកម៉ែបងប្អូនបាទមកក្ប្លែការតុបតែងលើពុកម៉ែបងប្អូនគឺជាស្ដែងបាទខ្ញុំអាចសាងនិយាយគឺមកបើបានតុបតែងចេះគឺយើងសែវលុយបាទយើងសល់លុយបាទព្រោះពេលខ្លះអានទីទួចហ្នឹងពុកម៉ែបងប្អូនពីកាមេរ៉ាចឹងយើងលេងក៏100ជាងទៅ200ដែរទីបំផុតថា100ដុល្លារចឹងបាទអាហ្នឹងអាល្មមណាបាទបាទនេះគឺក្នុងបាទខាងក្រោយតលាយ Highlander ស្លាញ់ទី1តលាយបាទពុកម៉ែបងប្អូនទទួលស្គាល់ Highlander បាទមួយឆ្នាំទៅមួយឆ្នាំកម្រថាធ្លាក់ថ្លៃរឿង Highlander មួយបាទចៅចងគឺនៅស្អាតពុកម៉ែបងប្អូនមើលអែបដើមបាទដឹងហើយបាទរបៀបមើលឡានມັນក្បោះក្បាយក៏ពុកម៉ែបងប្អូនអាចយល់ពីរបៀបមើលឡានខ្លះដែរណាបាទថាឡានហ្នឹងគេមើលមិនបានដឹងថាប៉ះអីចឹងទៅណាបាទអញ្ចឹងខ្ញុំបង្ហាញមិញហ្នឹងពុកម៉ែបងប្អូនណាបាទអត់មានស្នាមបោះទេណាបាទគួរក្រោយគេនៅស្អាត
ជាស្រ័យបាននេះតែមតែមជគងរបស់វានៅឆ្វេងស្ដាំស្អាតទាំងអស់កញ្ចក់នៅសេម៉ោរីជីណលទៀតពុកម៉ែបងប្អូនណាបាទប្រភេទកៃចុចបាទ01ប៉ង2ដៃជើងស្អាតពុកម៉ែបងប្អូនម៉ាស៊ីនហាត់ស្អាតណាពុកម៉ែបងប្អូនអ្នកដែលធ្វើការបាទតម្លៃល្អបាទ14000ជាងហើយពុកម៉ែបងប្អូនណាបាទជាងពេជ្រកលេងហើយមកផ្លែស្លាក់លេខក្បាលបេពុកម៉ែបងប្អូនណាបាទពេញចិត្តចង់បានលេខពុកពួនជើងមកណាបាទនេះកងសិនបាទបាយជើងគឺស្អាតបាយប្រំថាឡានជ្រេះពុកម៉ែបងណាបាទក្លុកប៉លីសគឺនៅស្អាតបាទបោលអីគឺនៅអែមដល់ដែរបងទេបាទគឺនៅស្អាតទេកោបាទសាច់ពលីគឺនៅស៊ីស៊ីអូរីជីណលផោះពុកម៉ែបងណានឹងមកកាត់មុខអីគឺនៅទេកោបាទបោលអីស៊ីមកវាអូរីជីណលណាពុកម៉ែបងនេះបាទនៅមកកាផ្លែបាទសាច់ម៉ាស៊ីនអែមម៉ាស៊ីនឆេស្មាស្អាតម៉ាស៊ីនពុកម៉ែបងអរគ្នាអ្នកដែលត្រូវការអញ្ជើញមកទស្សនាលំអិតតាមបានណាលេខទូរស័ព្ទបងប្អូនដាក់ជូននៅខាងលើស្រាប់បីខ្សែសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលមានតម្រូវការបាទអាចឆាតសួរបានមិនថាបងប្អូនក្តីពុកម៉ែបងប្អូនចង់ជឿដាច់ក្តីឬក៏ចង់វាយដូរសេរីក្តីអញ្ចឹងពលមានផ្សេងផ្សេងខលមកបងប្អូន Telegram ក៏បានឆាតមកពេកក៏បានណាអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាជូនពុកម៉ែបងប្អូនអរគ្នាសុខសប្បាយណា